ទៅរដូវកាលពិតជាផ្លាស់ប្ដូរផែនដីមែនណោះហើយលីពាកលីសម្រាប់ហ្នឹងណោះចុះតែសាមមិនមើលនេះការរដូវហៅថារដូវវស្សាបែបនេះហៅថាឡើងបុយតងខ្លាំងមែនទែនហ្មងហើយដល់ពេលរដូវប្រាំងឡើងក្រៀមផ្អេះឃើញអត់ប៉ុន្តែមើលទៅថាពណ៌មាសចុះបើពេលវេលាជុំការវាតែមានការផ្លាស់ប្ដូរហើយមិនថានេះបើសិនតែមនុស្សយើងអត់ផ្លាស់ប្ដូរទេលើដូចនៅឯងចឹងណានៅដដែលជីវិតមានហ្នឹងហើយទៀតណាអូនណាកណាតរៀនមែនឬចេញបរៀននិយាយរឿងផ្លាស់ប្ដូរជីវិតចឹងនឹកឃើញការពីទូចខ្ញុំជីកង់តរៀនចឹងដែរតើដល់ឥឡូវធំហើយនៅតាមដើមថ្នោតគេដាក់ RD005 ខាងនោះក៏មានហើយនៅនេះក៏មានមានតែម៉េចក៏ប៉ុន្តែនេះគឺជាលេខកូដរបស់ដើមថ្នោតរបស់ជាកសិករក្នុងភូមិដែលគាត់ផលិតស្ករថ្នោតផលិតស្ករសាច់ហើយនិងស្ករហុយនៅពេលគេចង់ដឹងថាស្ករហ្នឹងចេញមកពីប្រភពណាហើយកសិករហ្នឹងនៅខេត្តណាភូមិណាអញ្ចឹងគេវាយតនេះវាយតលេខកូដនេះទៅគឺតនេះលួតមកអស់ហ្មងអញ្ចឹងស្ករដែលគេប្រមូលយកទៅលក់អញ្ចឹងគេវាយតនេះគេដឹងបាត់ហើយប្រភពទីគេណាគេដឹងហ្មងអូទំនើបណោះគឺទៅកសិករធ្វើស្ករថ្នោតរលូវសុំមានលេខកូដផ្ទាល់ខ្លួនបញ្ជាក់ពីស្នាដៃរបស់ខ្លួនឯងទៀតណាអញ្ចឹងកាលណាធ្វើកាន់តែឆ្ងាញ់កាន់តែល្អព្រោះថាស្ករថ្នោតទាំងអស់ហ្នឹងគឺមិនមែនលក់តែក្នុងស្រុកទេគឺនាំចេញទៅបរទេសទៀតអញ្ចឹងទៅត្រូវតែមានលេខកូដត្រឹមត្រូវអីចង់ងល់ជឿអត់សោះលេខកូដនេះគឺជាឈ្មោះរបស់កសិករម្នាក់នៅក្នុងភូមិហើយបើហាមានឧទាហរណ៍ណា RD005 អ្នកខ្លះទៅមាន006អ្នកខ្លះទៅមាន007អញ្ចឹងណាអញ្ចឹងគឺបញ្ជាក់របស់អ្នកភូមិរៀងខ្លួនយ៉ាងដែរតើណោះទំនើបមែនទេរដូវនេះគឺជារដូវប្រាំងអញ្ចឹងឃើញទេធម្មជាតិមិនទៅហាក់ដូចជាគ្រឿងក្រោះតែសម្រាប់ដាំថ្នោតវិញគឺឃើញពណ៌បៃតងស្រស់ល្អរហូតហ្នឹងហ្នឹងហើយនៅតែស្រស់ល្អអញ្ចឹងអូលោកពូបានថ្នោតច្រើនអត់បានព្រមដែរគូសំពូហ៎បាទនេះណោឃើញតែគាត់អញ្ចឹងឯណាឡើងថ្លាឆ្វង់ហ្នឹងហូច្រើនណាស់រេណូឯងបើគេតាមអាយុប្រហែលជាប្អូនអាយុប្អូនគាត់បីតុបអីប៉ុន្តែបើនិយាយវាឡើងថ្នោតវិញរេណូឯងស្រួលឡើងបានប៉ិនគាត់ផងទៅនិយាយរសាអាយុប្អូនគាត់នឹងប្អូនហ្នឹងប៉ុន្តែបើឲ្យឡើងវិញមកដើមឡើងប៉ុន្មានហ្នឹងកន្លះដើមក៏ឡើងដល់ហ្នឹងញ័រជើងខ្ពស់តែកន្លះដើមញ័រវិញអញ្ចឹងលោកពូមួយថ្ងៃឡើងបានប៉ុន្មានដើមពូ30អូ30ដើមបានច្រើនឡើងបានប៉ុន្មានដើមហ៎25ហ្នឹងអូយើង5ដើមទៀតទេអញ្ចឹងមកទៅថ្នោតច្រើនគេហ្នឹងបើឡើងចាំឡើងមកឡើងហ្នឹងហើយចឹងនៅឯងចាញ់គាត់ហ្នឹងយុទ្ធតែចាំខ្ញុំអាយុប៉ិនគាត់ចាំឡើងបានច្រើនដែរអូទៅអត់ទេទៅគិតទៅលពូឡើងថ្នោតប្រហែលឆ្នាំពូ40ឆ្នាំណូ40ឆ្នាំគាត់ជំនាញហី40ឆ្នាំហើយនៅឯងនេះខ្ញុំឡើងបានកំពស់នេះចុះវិញហីហើយអាយុប៉ុណ្ណឹងទៅចាប់ដើមរៀនឡើងហ្នឹងចឹងអត់គាត់លពូងាយលឿនមានតែបុកសិនតែសិនលពូនៅតាមជួនរបស់ស្រែចំការទេសភាពស្អាតមែនទែនជាពិសេសមានដំថ្នោតជារូបភាពសិល្បៈមួយកាន់តែទាក់ទាញទៀតតែគេថានៅក្នុងភូមិមានផ្សែងអាប់ល្អដែរសាអូខ្ញុំផ្សែងអាប់អអញ្ចឹងតិចច្រឡំថាគេដុតធ្នូភ្លើឬក៏ដុតសម្រាប់អីមិនមែនណាឬណូឃើញផ្សែងផ្សែងសអាប់តាមមុខផ្ទះនីមួយៗឬក៏ក្រោយផ្ទះអីហ្នឹងគឺសិតតែអ្នកភូមិគាត់ធ្វើស្កអូធ្វើស្កហ្នឹងហើយអញ្ចឹងថាពួកគាត់មានញឹកជាមួយនឹងថាក្រៅពីការងារស្រែចម្ការគាត់ឡើងថ្នោតធ្វើស្ករធ្វើអីទៅបានបំរៃបន្ថែមទៀតសម្រាប់ថ្នោតមករមាស់ស្ករជីហៅថាជីវភាពរបស់គ្រួសារគាត់ថែមទៀតនៅក្នុងភូមិព្រឹកព្រលឹមឡើងស្មាននឹងឃើញផ្សែងហុយៗនៅតាមភូមិហ្មងថាពិតគាត់រមាស់ស្ករសោះត
ត្រូវហើយពួកថារដូវនេះគឺជារដូវគេធ្វើស្កអញ្ចឹងគ្រប់ផ្ទះមិនថាក្រោយផ្ទះនឹងមុខផ្ទះទេគឺតែតែមានភ្លើងហុយហុយអញ្ចឹងមកហើយថាគឺងាត់ស្កនេះអីឈួយដែរសោះជួយការងារកូនការងារបែបនេះមានតែកាត់ស្កផលិតថ្នោតទេប៉ុន្តែនេះបានចូលរួមអញ្ចឹងមានអារម្មណ៍ថាសប្បាយដែរតាមកយកទៅមកអស់អឺវិរោហើយវិរោឯងបានដឹងពីរបៀបធ្វើស្កថ្នោតហើយហ្នឹងហើយតែអ្នកភូមិទីនេះវិញគឺគាត់ធ្វើស្កថ្នោតទេដោយសារតែស្ករបស់គាត់គឺយកទៅនំចិត្តក្រៅប្រទេសអញ្ចឹងទៅគាត់ធ្វើស្ករហុយវិញស្ករហុយហើយស្ករហុយមិនទៅនេះទៀតបានឃើញលើហើយនេះទី2ម៉ោងទីចាប់ដើមជិះស្ករគេនឹងចាប់ដើមធ្វើជាស្ករហុយហើយមកពងដំបងពីពងអីនេះស្រួលលើកដល់ពេលឥឡូវច្រើនពងធ្ងន់ដល់នេះរ៉េណូហេគាត់ណាឲ្យលើកទៅខ្នោប្រមាណពងសោះមកជើពីជើសោះល្អល្អនេះរត់ទីតាមត្រង់ដកសានិយាយពីងស៊ីមុខរបរវាមាន10000មុខរបរកាក់ងារណាខ្ញុំធ្វើបានតែប៉ុន្តែបើសិនជាកាក់ងារលើទឹកទៅនេសាទទៅអីពុលរលកហើយបើឡើងលើខ្ពស់អញ្ចឹងយកថ្នោតយកអញ្ចឹងក៏ពិបាកដែរព្រោះធ្ងន់ណាស់ខ្ញុំដឹងថាមុខរបរខ្លះគឺមិនសមប្រកបជាមួយនឹងសមត្ថភាពរបស់យើងទេដូចថារ៉េណូឯងចឹងហ្នឹងអត់សូវប្រកែឡើងថ្នោតចឹងណាប៉ុន្តែកុំអោយថាចេះតែញ៉ាំស្ករតែមិនដឹងពីវិធីធ្វើអូកុំឈប់ឈប់ស្រីស្រងសិនអូយរ៉េណូដូចវេទនាដល់ណាយ៉ាឲ្យស្មើយ៉ាកំពប់ខាងមុខហ្នឹងហើយហ្នឹងហើយតិចតិចតិចអូរ៉ាសាចុកស្មើចុកស្ករនេះរ៉េណូពឹងឲ្យព្រើរែកមកមួយជើងពីរជើងសងល្អល្អចុះត្រង់នេះលោកពូគាត់រែកម្ដងមួយថ្ងៃមួយថ្ងៃ4 5ជើងហ្នឹងហើយច្រើនច្រើនយ៉ាងហ្នឹងទៀតណាគាត់ធ្លាប់ហើយខ្ញុំអត់ធ្លាប់ផងអូគ្រោះសាត់ល្បងឡើងចុកកកនេះនេះដល់សាខ្ញុំសុំបំពុងនេះណាឡើងថ្លាឆ្វង់ហ្មងទៅនោះឯងឬផឹកស៊ីចំណាប់ហ្មងតែការងារអត់សូវចំណាប់សោះបំពុងនេះថ្លាល្អហើយប្រងមិនថ្លាល្អលើកហ្នឹងទេខ្ញុំសុំបំពុងហ្នឹងមកទុកញ៉ាំនេះទៅនោះឯងប៉ិនអារឿងរបស់ញ៉ាំរបស់អីអត់ភ្លេចហ្មងចាំខ្ញុំជួយអញ្ជូននេះទៀតសុំបំពុងហ្នឹងឯណាអើយកទៅរែកឲ្យគេបានតែ2រែកតែសុំមកគេម្ដងបំពុងមកនេះខ្ញុំសុំចាក់មួយចាណែរសាមួយទៀតមកចុះដៃយកមកនេះអាដៃហ្នឹងខ្ញុំសុំឲ្យតើវាចង់បានទៀតអត់ឃើញអោបឡើងជាប់ខ្លួនទេនេះមកទៅយកទៀតមកលើមករសាមកហើយម្ដងបំពុងយ៉ាជូលអូអនាម័យល្អមែនទេរសានេះមុនធ្វើលិតទឹកស្អាតយើងត្រូវចាក់ចឹងដើម្បីកុំឲ្យលំអងឬក៏តិចធលីអីវាចូលហ្នឹងហើយអញ្ចឹងបានបានគេនិយាយថាគេស្កតថ្នោតដែលមានអនាម័យគេត្រូវធ្វើអញ្ចឹងហើយបើយើងលុបបានថ្លៃអស់ហើយណាຕົកតតែមួយទៀតទេនៅមានកំភៃឬរឿងរបស់ញ៉ាំរ៉េណូអោបចំដៃអត់ធំប្រឡែងនេះរបស់ខ្ញុំណែអអូពុះសល្អរសាណោះហ្នឹងហើយរ៉េណូជិះដល់អស់ឋានរ៉េណូ
ចានេះអាចនិយាយបានថាជាចកាអនាម័យព្រោះថាយើងប្រើអស់តិចហើយនៅពេលដែលយើងរំងាស់ស្ករគឺភ្លើងងុំល្អអញ្ចឹងអត់មានផ្សែងមានអីឲ្យស្ករយើងកាន់តែល្អផងមិនហ្នឹងលើកហ្នឹងផងលើកពឺតឯងមែននេះហើយអត់ចាយគេខ្លះទេរសាញ៉ាំដែរញ៉ាំអីញ៉ាំរងថ្ងៃចង់ញ៉ាំទៀនអឺរបស់ឆ្ងាញ់គេញ៉ាំរងថ្ងៃចាក់ចាយឲ្យអត់ទាន់ទេយកច្រើនយកតិចយកស្មើគ្នាអឺរមមិនហើយនេះមិនហ្នឹងបានហើយញ៉ាំមុនញ៉ាំទឹកស្ណោតនៅឃើញបាត់ចម្រៀងពីដើមគេជឿអីគេទឹកស្ណោតផ្អែមឆ្ងាញ់ចាញ់សម្រស់ស្ងួនណាអូនេះនរឲ្យគាត់បានញ៉ាំទឹកស្ណោតសិនដល់ឃើញដល់បាត់ចម្រៀងទៀតប៉ែមើលប៉ែមើលសំខាន់តិចទៀតណាក្នុងពងអាស័យហ្នឹងហ្នឹងហើយចាំមកគេជួយព្រើពងអាស័យហ្នឹងដាក់ទឹកខ្មៅទៅតិចឲ្យថ្លាហើយឈ្ងុយអញ្ចឹងមកគេយកធ្វើស្ករទៅណាស្ករបាំងស្ករគេល្អឲ្យបានថ្លៃទៀតញ៉ាំច្រើនណាស់ទេណូឆ្ងាញ់ណាស់រសាហ្នឹងហើយមិនធ្វើមកឆ្ងាញ់ទេណាទឹកខ្នោតហ្នឹងគឺជួយពេលដែលយើងញ៉ាំហើយគឺត្រួតត្រងសុខភាពរបស់យើងទៀតហ៎ដូចជាអ្នកសុខស្រែចម្ការគាត់ពេលខ្លះមិនថាប្រឹងថាថ្ងៃអីទេបាយហើយអញ្ចឹងបានតែទឹកខ្នោតនេះញ៉ាំអូយមានកម្លាំងហ្មងណាផ្អែមអញ្ចឹងហើយគាត់មានកម្លាំងធ្វើការពេញថ្ងៃហ្មងម៉ារីណូមកកុំឲ្យផឹកឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ទៅកតការងារទៀតទៅសើមកទៅសើដល់ផ្អែមហ្មងតែឆ្ងល់តិចគ្រាន់ហៅថាបងប្អូនបជាកសិករថាគាត់ឡើងយកថ្នោតហ្នឹងគាត់ភាច្រើនគាត់ប្រើកំពង់ជួខ្លះហើយតែតសាពូមានតសានៅតែប្រើកំពង់ឫស្សីដែរមិនចឹងដោយសារតែកំពង់ឫស្សីនេះគឺជាអត្តសញ្ញាណជាតិរបស់យើងហើយណាមួយទឹកថ្នោតដែលគេគៀបយកមកពីដើមបើយើងដាក់ក្នុងកំពង់ឫស្សីគឺធ្វើឲ្យទឹកថ្នោតយើងហ្នឹងគឺឈ្ងុយហើយថ្លានៅពេលយើងយកមករមាស់ស្ករគឺកាន់តែល្អដឹងតែល្អដល់សារបើភ្លក់មកកំពង់មិញឡើងផ្អែមហ្នឹងហើយឈ្ងុយហ្មងឯងតែដល់សារឆ្ងល់តិចកំពង់មួយណាទឹកថ្នោតជូរអូមានតែ2កំពង់អីហ្នឹង2 3កំពង់ទុកសម្រាប់ញ៉ាំក្នុងភូមិហើយញ៉ាំផ្ទាល់ខ្លួនហ្នឹងបើថាយកទឹកថ្នោតជូរយកមកធ្វើស្ករគេអត់យកទេគេយកទឹកថ្នោតផ្អែមហើយថ្លាឈ្ងុយមកគេយកមកធ្វើឥឡូវជួយយើងកំពង់មួយញ៉ាំមករត់ទៅខាងណាការធ្វើស្ករថ្នោតឥឡូវគេសតរៀនរ៉េណូមិនថាវិធីឡើងគៀបឡើងអីសូម្បីតែកំពុងហ្នឹងក៏មានអ្នកក៏គេបរៀនយើងដែរពីវិធីលាងឃើញហ្នឹងណែអានេះច្បាយហើយលាងមិនទៅនេះឃើញហ្នឹងគេកំពុងធ្វើឲ្យមើលតាអេគាត់ធ្វើស្ករថ្នោតសតរៀនទៀតហើយគេលាងមិនទៅកំពុងហ្នឹងនេះឃើញយើងធ្វើឲ្យមើលអត់ហ្នឹងយើងលាងជុំវិញកំពុងហ្នឹងចេះតែនេះច្បាយហ្នឹងហើយយើងញីឲ្យស្អាតជាមួយនឹងទឹកត្រជាក់ធម្មតាហ្នឹងណាបន្ទាប់មកយើងចាក់ចូលក្នុងនេះមួយទៀតមករួចយើងសម្ដៅទុកឲ្យវាស្ងួតបន្ទាប់មកបានយើងយកទឹកក្តៅមកលាងម្ដងទៀតហើយលាងស្អាតចឹងអត់យកស្លឹកខ្នោតមកអប់វាព្រោះពីដើមចាស់ចាស់គាត់ហៅថាលាងកំពុងទឹកខ្នោតចឹងគាត់លាងហើយគាត់យកស្លឹកទឹកខ្នោតមកអប់វាទៀតអូចឹងល្អណាស់តែគ្រាន់តែគេពេល
យើងយកស្លឹកខ្នាត់មកអប់កំពុងអញ្ចឹងណាគឺធ្វើឲ្យស្ករយើងពេលយើងរងាស់មកគឺវារៀងខ្មៅប៉ុន្តែអាហ្នឹងសម្រាប់បើស្អីយើងយកលក់ឲ្យវិជាជននឹងញ៉ាំរបៀបបាត់ស្ករធម្មជាតិអញ្ចឹងណាយើងអាចធ្វើបានអញ្ចឹងអត់អីទេប៉ុន្តែនេះស្ករដែលគេយកទៅលក់នៅបរទេសអញ្ចឹងទៅគេត្រូវធ្វើដូចខ្ញុំតែខ្ញុំអត់ប្រែរិញនោះអីអញ្ចឹងអូអញ្ចឹងមានថាស្ករថោតយើងឥឡូវផលិតមានអនាម័យល្អមែនតើណាសានៅពេលដែលយើងលាងពងស្ងួតល្អហើយយើងដាក់វានៅលើធ្នើទៀតឲ្យវាអស់ទឹកហើយចាំយើងលាងទឹកក្តៅអញ្ចឹងធ្វើឲ្យស្ករថោតរបស់យើងក្រហមល្អហ្មងហ្នឹងហើយណាខ្ញុំជួយយកអានេះខិតខិតតិចមកមកឆ្ងាយដៃនេះ business ស្អិតតែបើយើងអត់លាងទេស្អិតហ្នឹងហ្នឹងហើយគ្រូអីផ្អែមហ៎ទឹកថោតផ្អែមទឹកថ្នោតពូល្អនេះហើយដឹងថាទឹកថ្នោតហ្នឹងរយៈពេលប៉ុន្មានម៉ោងអានវាខ្លាចជាស្ករអូយើងរងាស់អញ្ចឹងរយៈពេល2ម៉ោងខ្លាចជាស្ករហើយឈ្ងុយហ្មងណាកោតិចខំភីខ្លួនក៏អូបមកហ៎អូ2ម៉ោងបានទៅជាស្ករដឹងថាអស់ច្រើនណាស់ហ្នឹងអូចឹងខ្ញុំប្រាប់ឯតាថាចង្កាននេះគឺចង្កានអនាម័យគឺយកប្រអស់តិចឯងដាក់តែល្មមប៉ុណ្នេះណាគឺវាងុំក្តៅបានយូរហ្នឹងដាក់តែប៉ុណ្្នឹងគឺយើងអាចងាស់ស្ករបានបាត់ហើយថោតយើងយកមកងាស់មកផ្ទះហ្នឹងបានប្រហែល1គីឡូអូពេលយើងងាស់ហើយខ្លាចស្ករគឺបានប្រហែល6គីឡូឯណាអូបាន6គីឡូច្រើនគួរសមដែរតើដាសាហ្នឹងហើយយកទៅក្តៅសិនមករ៉ណូចចេញអូធ្វើអីថាគេយកទៅក្តៅឯណាទៅក្តៅនេះឃើញអត់ហ្នឹងក្តៅហ្នឹងហើយព្រោះថាយើងដូចខ្ញុំប្រាប់មិញអញ្ចឹងថាយើងលាងទឹកត្រជាក់ហើយគឺយើងត្រូវយកកំពុងទឹកថ្នោតទៅសល់ទឹកក្តៅទៀតអូក្តៅបច្ចេកទេសល្អដល់សាខាងនេះយើងងាស់ទឹកខ្នោតទៅដល់ពេលចំហាយវាសនោះវាបានទឹកពុះទៀតដើម្បីយកទៅសោះកំពុងយើងហ្នឹងហើយតោះទៅសោះកំពុងមករណូនេះយើងកំពុងដាក់ក្រអស់មកគឺយើងសល់ទឹកក្តៅហើយខាងនេះវិញលោកពុនអត់មានក៏ស្រស់ហើយហើយតែអាម្រេចក្រយើងលាងមិញហ្នឹងអត់តាន់ស្រស់ណែហើយយើងចាក់យើងហើយយកកលែងវាហ្នឹងហើយមិនបាច់កលែងទេគេធ្វើប៉ុណ្ណឹងយកដាក់អស់មកនេះស្រស់ហើយដាក់ខាងនេះវិញហ្នឹងហើយដាក់ខាងនេះវិញមកអូតាមពុតស្រស់គេធ្វើអញ្ចឹងឯងគ្រាន់ចាក់ទៅចាក់មកណែឆ្នាំឆ្នាំពីយើងសុខទឹកដៅចេះមានអនាម័យល្អជាងអប់ទៀតដល់សាហ្នឹងហើយតែខ្ញុំប្រាប់តាថាឥឡូវការធ្វើស្ករថ្នោតឥឡូវគឺទៅរៀនណាព្រោះថាមិនមែននេះយកនេះចេញហ្នឹងហើយស្ករថ្នោតកាលពីមុនគឺយើងធ្វើលក់នៅក្នុងប្រទេសរបស់យើងញ៉ាំធម្មតាដូចថាអ្នកស្រុកដល់ភូមិអញ្ចឹងណាប៉ុន្តែឥឡូវអត់ទេស្ករដល់ផលិតបានណាគឺយើងយកទៅលក់នៅក្រៅប្រទេសអញ្ចឹងត្រូវតែរៀនហើយក៏ត្រូវបើគេដល់ធ្វើឲ្យមានអនាម័យកំពុងសង្ស័យអស់ហើយដល់ថ្នោតជានិមិត្តសញ្ញាជាតិជាពិសេសទូបីជាខែប្រាំងខែវស្សាក៏នៅតែរីករាលដាលល្អដែរតែថាឃើញខ្ពស់ពស់ល្អណាហើយជាពិសេសបើតាមខ្ញុំរៀនវិញគេថាដល់ថ្នោតដែលសម្បូរជាងគេគឺនៅខេត្តកំពង់ស្ពឺហ្នឹងតែម្ដងហ្នឹងឃើញខាងក្រោយគឺដល់ថ្នោតហ្នឹងហើយមើលដល់ដាក់ទៅភ្នែកហើយមិនដឹងប៉ុណ្ណឹងទេណូដល់ថ្នោតហ្នឹង
ឺផ្ដោតសម្រាប់យកយើងច្រើនណាស់តាំងពីឫសរហូតដល់ចុងហ៎ហើយធៀបធៀបថ្នោតចាស់ចាស់ដែលវាអ្នកចាស់ចាស់ហងប់ចឹងណាគឺយើងអាចធ្វើអស់ដុតបានទៀតមើលគេថាចោលទៅដល់ពេលវាអស់អា30ទៅគឺយើងស្រួលដុតទេ